សួស្តីបងបងអូនអូនទាំងអស់គ្នា ចាតោះបងបងអើយថ្ងៃនេះអ្នកលក់សុំមកទៀតទេបងបងអ្នកលក់មករហូតហ្មងនិយាយទៅ ចា តោះនេះគឺជា account Facebook បានលក់ផ្ទាល់ដែលមានឈ្មោះថា BayG អ្នកលក់ជាអ្នក review ផ្ទាល់ផ្ទាល់តែម្ដងបងបងអញ្ចឹងបងបងអ្នកដែលគាត់មិនធ្លាប់សាកអីវ៉ាន់បោះដុំខាងអូនតម្លៃត្រឹមតែ2ដុល្លារជាងសង្ស័យថាអីវ៉ាន់នឹងវាបែបណាបែបណាខ្លាចចេះខ្លាចចោះOK បងអាចចូលមើលវីដេអូនេះដល់ចាប់បានបងបងណាហើយថ្ងៃនេះប្លែកទៀតណាបងបងថ្ងៃនេះប្លែកទៀតហើយចង់ដឹងថាអីគេអត់តោះអ្នកលក់បើកឯណា OK តែនតែនតែនមកទៀតហើយបងបងអើយបងបងអឺវគ្គនេះប្លែកជាងរាល់ដងទៀតហើយ ចាអឺវគ្គនេះគឺមកជារបៀបអឺឈុតបងបងឈុតអឺ GYM ឈុតហាត់ប្រាណណាបងបង ដែលបងបងគាត់និយមអ្នកចូលចិត្តរៀងរៀងអឺអឺស្អាតស្អាតអីគាត់ចូលចិត្តហាត់ប្រាណអីOK គាត់អាចទិញលក្ខណៈថាប្រើជា team ឬក៏ទិញយកទៅចែកជាមួយនឹងបងប្អូនមិត្តភ័ក្តិអីចឹងណាបងបងគាត់ share គ្នាអីចឹងទៅគាត់ទិញមកអាល់ប៊ុមអីចឹងទៅ ដូចជាក់ស្ដែងដូចភ្ញៀវគាត់ដែលគាត់កំងនេះគាត់មិនកំងយកទៅលក់អីណាបងបងដែលភ្ញៀវបងអូនកំងនេះគឺគាត់កំងយកទៅចែកគ្នាហ្មងបងបងអានេះអឺបើសិនជាបងបងអ្នកដែលគាត់ជាមេគេនៅក្នុងស្ថាប័នអីមួយឬក៏កន្លែងការការងារអីមួយឬក៏ជាថៅកែអីមួយបងបងអាចទិញលក្ខណៈថាយកទៅចែកបុគ្គលិកយើងយកទៅចែកក្រុមការងារកូនចៅអីចឹងណាបងបងក៏បានដែរអាហ្នឹងបើសិនជាបងបងចង់ទិញយកទៅចែកពួកគាត់ចឹងទៅគឺពួកគាត់សប្បាយចិត្តហ្មងដោយសារតែអឺពួកគាត់គិតថាប្រហែលជាឈុតអស់នេះទិញមកថ្លៃថ្លៃហ៎ តែតាមពិតទិញត្រឹមតែ2ដុល្លារជាង2ដុល្លារជាងទេ អញ្ចឹងមិនថាបងបងទិញអឺមិនថាទិញយកទៅលក់ឬក៏ទិញ share គ្នាមួយបងប្អូនឬក៏ទិញយកទៅចែកចាយបងប្អូនឬក៏ចែកចាយកម្មករឬក៏ចែកចាយបុគ្គលិកឬក៏បែបណាបងបងគឺអាចទិញបែបជាអាល់ប៊ុមបែបនេះបានក៏បានដែរបងបងណាដែលសារតែមានវីដេអូស្រាប់ស្រាប់ដើម្បីមើលម៉ូដទាំងអស់នៅក្នុងអាល់ប៊ុមនីមួយៗហ្មងអញ្ចឹងបងបងងាយស្រួលសម្រាប់ចិត្តក្នុងការទិញខ្លាំងមែនតើហើយបងបងមិនថាទិញបែបចម្រុះម៉ូដចាប់ពី5ឡើងទៅក៏បានឬក៏ទិញបែបជាអាល់ប៊ុមទេគឺអីវ៉ាន់សិតតែ best seller ជូនបងទាំងអស់ស្អាតដូចគ្នាទាំងអស់បងម្លាញ់គ្រាន់ថាបងអូនមានលក់ជាពីរបែបសម្រាប់តម្រូវការបងបងចង់ទិញបែបណាចា តោះបងបងអើយអានេះគឺដូចរដងអញ្ចឹងអ្នកលក់ផ្ដាំក្បាលវីដេអូមករៀងវែងតិច ចាតែអានេះអ្នកលក់សុំរៀងទៅហ្មងណាបងណាគ្រាន់ថាបញ្ជាក់បន្ថែមមួយទៀតគឺអ្នកលក់រៀបបែបនេះគឺដើម្បីចង់ឲ្យដូចជាមួយនឹងវីដេអូដើមរបស់វាដែលបងបងតែងតែឃើញវីដេអូដើមរបស់វាអីចឹងទៅបងអាចផ្ទៀងផ្ទាត់ជាមួយនឹងវីដេអូដែលបងអូនកំពុងតែ review នេះហើយពេលដែលបងអូន review ចប់បងអូននឹងដាក់វីដេអូដើមរបស់វានឹងវីដេអូដែលបងអូន review នេះដាក់ទន្ទឹមគ្នាតែម្ដងងាយស្រួលឲ្យបងបងឆែកមើលតាមនឹងអញ្ចឹងណាបងបងថាអ្នកលក់និយាយពិតប្រាកដមែនអត់ថាពិតជាទទួលបានគ្រប់មកនៅក្នុងវីដេអូដែលបង្ហាញមែនអត់គ្រប់រាល់អាល់ប៊ុមទាំងអស់ចាអញ្ចឹងអ្នកលក់សុំទៅណាបងបងណា សុំបើកមកមកជូនមកបងទៅតែម្ដងហើយអ្នកលក់និយាយទៅថ្ងៃនេះរៀងដូចហេតុហប់បន្តិចបងបងប៉ុន្តែឆ្លៀតមែនតើបងបងអើយព្រោះអីតែអត់បាន review ទេដូចស្ដាយស្ដាយដែលលក់ទេបងបងហូបអត់ឆ្ងាញ់ហ្មង ចាมันអាចរំលងបាន OK អូបងបងអ្នកមើលសាច់ណាអានេះឆុតខ្ញុំទាញទៅបាត់តែនេះបងបងឃើញមិញឯណោះឃើញតិចមិញឯង ចាអានេះជារបៀបអាវបងបងអាវក៏ក្អមជាមួយនឹងខោយឺតអញ្ចេះអានឹងហាត់ប្រាណបងបងឈុតពពួកនេះគេហៅអាល់ប៊ុមឈុតហាត់ប្រាណចាអូយស្អាតខ្លាំងណាស់បងបងខ្ញុំនិយាយមែនណាសាច់វាទន់ត្រជាក់បងបងអឺអានេះខ្ញុំកាន់ខ្ញុំជាអ្នកកាន់ផ្ទាល់ review ផ្ទាល់ផ្ទាល់គឺខ្ញុំបានកាន់ខ្ញុំដឹងហ្មងបងគឺសាច់វាស្រួលពាក់ខ្លាំងមែនតើមួយឈុតមួយឈុតហើយពាក់ចេញមកគឺអូយ fit មួយរាងសាហាវបងបងចាស្អាតខ្លាំងណាស់បងបងអញ្ចឹងសម្រាប់បងបងអ្នកដែលគាត់មិនធ្លាប់កំងអីវ៉ាន់ខាងអូនបងចង់កំងបែបលក់សុំបិទដង្ហើមតិចខាច់លើខ្យល់បងចង់កំងបែបជាអាល់ប៊ុមក៏បានឬក៏បងចង់កំងលក្ខណៈថាអឺត្រឹមចំនួនតិចតួច5ឬក៏10អីបងអូនមានលក់មួយបែបទៅជូនបងបានគឺលក់លក្ខណៈចម្រុះម៉ូតជូនទៅបងតែម្ដង5ឬក៏10អីចឹងណាហើយតម្លៃក៏តាមនឹងទៀតអញ្ចឹងទៅហើយតម្លៃវាធូរធូរធូរជាងគេហ្មងចាហើយបងទិញបែបជាអាល់ប៊ុមក៏បានចាអានឹងបងបានឆែកមើលម៉ូតដឹងមុនគ្រាន់ថាពពួកអីវ៉ាន់អាល់ប៊ុមគឺមានចាប់ពី20ជាងឈុត20ជាងរ៉ូបឡើងទៅហើយមានតម្លៃមួយអាល់ប៊ុមមួយអាល់ប៊ុមគឺតម្លៃវាចាប់ពី50ដុល្លារឡើងទៅអញ្ចឹងបងចង់ទិញបែបណាក៏បានដែរចា ជាការសម្រេចចិត្តរបស់បងបងអូយឡើងតែនិយាយអត់បាន អត់បាន review សាច់កណាត់បន្ថែមតែបងបងឃើញបន្តបន្តទេព្រោះអីវីដេអូនេះបងអូនថតជាក់ស្ដែងតែម្ដងហើយបងបងអាអ្នកលក់ថតដោយកាមេរ៉ាស៊ីនតែម្ដងណាចាថតដោយកាមេរ៉ាស៊ីនផ្ទាល់ផ្ទាល់តែម្ដងអញ្ចឹងបងបងឃើញនៅក្នុងវីដេអូបែបណានៅក្រៅបែបនោះដូចគ្នាសឹងថានៅក្រៅស្អាតជាងនៅក្នុងវីដេអូនេះក៏ក៏ក៏អាចថាបានដែរចា នេះបងបងនេះនិយាយមែនណានៅក្រៅស្អាតជាងការថតទៀតបងបងចាបងបងចង់ដឹងអាចសាកបានហើយសម្រាប់ជាពិសេសសម្រាប់អ្នកដែលបងបងអូនអូនអ្នកដែលគាត់មិនធ្លាប់ទិញអីវ៉ាន់ខាងប្អូនទៅបងបងអាចមើលវីដេអូនេះបានចាហើយបើបងចង់ទិញអីវ៉ាន់អាល់ប៊ុមគឺកាន់តែងាយស្រួលហ្មងបងឆែកមើលអាល់ប៊ុមណាវីដេអូណាដែលបងស្រឡាញ់ពេញចិត្តបងទិញមកម្ដុំម្ដុំវាទៅគឺបងដឹងតែទទួលបានគ្រប់ម៉ូដនៅក្នុងវីដេអូដែលបង្ហាញ100%តែម្ដងអ្នកលុតនីឲ្យណាចាតោះបងបងអើយអ្នកសុំទៅតទៀតហើយអូយអានេះអាវរបៀបកក្អមបងបង ខ្ញុំនិយាយមែនណាមនុស្សខ្ញុំអត់សូវចូលចូលចិត្តហាត់ប្រាណទេតែគ្រាន់តែឃើញអាល់ប៊ុមនេះភ្លាមប្រហែលជាដូរកំណត់ទេ ប្រហែលជាដូរកំណត់ទេចង់ទិញឈុតអញ្ចឹងអញ្ចឹងស្លៀកលើខ្លួនព្រោះអីសម័យគឺដឹងយល់ទៅសម័យថាខ្លួនឯងស្លៀកឈុតអញ្ចឹងអញ្ចឹងមិនដឹងមិនទេហាត់ប្រាណ ហាត់ប្រាណយករៀងម្ដងចាវាស្រួលពាក់មែនតើណាបងបងវាសាច់តិចចាវាសាច់តិចហ្មងឈុតនេះអាល់ប៊ុមនេះហើយអាល់ប៊ុមនេះវាកម្រចូលណាបងបងយូរយូរវាចូលម្ដងអញ្ចឹងបងបងដែលគាត់ទិញបានគឺគឺគឺបែរហើយបងបងអើយចាបងមើលសាច់វាកុំឲ្យអ្នកដូចចេះតែថាបងបងទុនអាលាស់តិចកាន់ទៅគឺដូចសាច់តកហ្មងបងបងពាក់លើខ្លួនទៅគឺអត់មានស្អុះស្អាប់អីទេអញ្ចឹងវាត្រូវជាមួយអ្នកបងបងដែលគាត់ចូលចិត្តហាត់ប្រាណណាចាគាត់ចូលចិត្តហាត់ប្រាណណាបងបងដល់អញ្ចឹងទៅគឺត្រូវតែម្ដងឲ្យបងបងមើលសាច់អូយខ្ញុំនិយាយមែនចាអញ្ចឹងអ្នកបងដែលគាត់មិនធ្លាប់កម្អយបានខាងអូនអាចមើលវីដេអូនេះស្ទាក់ស្ដែងមួយអ្នកលក់បានព្រោះអ្នកលក់ review សាច់ផ្ទាល់ផ្ទាល់បងបងតែម្ដងចាដោយសារតែបែបហ្នឹងបានអ្នកលក់តែងតែធ្វើជាវីដេអូ review មករហូតគឺដើម្បីឲ្យបងបងអ្នកដែលគាត់អឺអូទាញឈុតវាទៅបាត់ហើយនេះខោមួយទៀតដើម្បីអ្នកលក់ចង់បញ្ជាក់ឲ្យអឺបងបងអ្នកដែលគាត់មិនធ្លាប់ទិញអីវ៉ាន់ខាងអូនហ្នឹងឲ្យគាត់មើលទៅថាពិតជាទទួលបានគ្រប់មកដូចក្នុងវីដេអូដែលបង្ហាញមែនអត់ចឹងណាបងបងចាចឹងអ្នកលក់មិនតែប៉ុណ្្នឹងទេបងបងហើយអ្នកលក់ក៏អរគុណបងបងច្រើនមែនតើមិនថាមួយចាស់មួយថ្មីគឺតែងតែកំងអូននិយាយរួមទៅគឺកំងគ្រប់គ្រងអ្នកលក់រហូតតែម្ដងអ្នកលក់អរគុណមហាសានខ្លាំងតែម្ដង ចាអ្នកលក់ជូនពរបងបងទាំងអស់គ្នាហេងហេងរកស៊ីមានបានទាំងអស់គ្នាបងបងណាចាអញ្ចឹងអ្នកលក់អរគុណច្រើន។